ลื่นไปเนี้ยคิวជាមួយអង្គការសម្ព័ន្ធអមិត្តសត្វព្រៃ Wildlife Alliance គឺទៅឧទ្យានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅហើយវាគឺជាបទពិសោធន៍មួយពិសេសសម្រាប់ខ្ញុំខ្ញុំមកគឺជាអ្នកស្រឡាញ់សត្វហើយនៅពេលដែលបានទៅធូរគឺមានអារម្មណ៍ថារំភើបខ្ញុំធ្លាប់ទៅភ្នំតាម៉ៅច្រើនដងដែរប៉ុន្តែអត់ដែលបានទៅជួបសត្វផ្ទាល់ហើយទៅជិតសត្វទាំងអស់នោះទេអញ្ចឹងហើយនេះគឺជាអីដែលថ្មីសម្រាប់ខ្ញុំពេលនោះហើយយើងចាប់ផ្ដើមដោយដំបូងជួបខ្លាមួយមានឈ្មោះថា Fairy មើលដំបូងហើយខ្ញុំស្មានតែខ្លាថ្មតើព្រោះ Fairy ស្អាតខ្លាំងណាស់ក្រោយមកអ្នកនាំផ្លូវរបស់យើងគឺបងសាមឌីដែលជិតស្និទ្ធជាមួយគាត់ខ្លាំងណាស់ចាប់ផ្ដើមរត់ជាមួយគាត់នៅតាមរបងហើយ Fairy ក៏ចុះពីថ្មនោះហើយរត់ជាមួយនឹងគាត់ខ្ញុំមិនស្ញយសរសើរពេលដែលឃើញទំនាក់ទំនងរបស់បងសាមឌីនិង Fairy បែបនេះបើនិយាយទៅមើលទៅគឺដឹងហ្មងថា Fairy ចូលចិត្តគាត់ប៉ុណ្ណាក្រោយមកពួកយើងក៏ចូលក្នុងហើយខ្ញុំបានឃើញ Fairy ដែលនៅចិត្តហើយរត់លេងជាមួយគាត់ទៀតខ្ញុំអត់ដែលបានធ្វើអញ្ចឹងទេនិយាយទៅសប្បាយម្យ៉ាងដែរ Fairy ធំហើយមានសុខភាពល្អទៀតគ្រាន់តែមើលទៅគឺឃើញថាមានអំណាចនិងធម៌ពលតែម្ដងនៅពេលដែលនៅចិត្តគាត់អញ្ចឹងខ្ញុំឃើញថាគាត់ស្អាតខ្លាំងមែនតែគាត់នៅតែជាសត្វព្រៃហើយខ្ញុំសប្បាយចិត្តដែរដែលអង្គការសម្ព័ន្ធមិត្តសត្វព្រៃបានជួយសង្គ្រោះនិងមើលថែគាត់យ៉ាងដិតដល់ពួកគាត់ទៅធ្វើរបស់លេងឲ្យ Fairy ទៀតដើម្បីកុំឲ្យគាត់ធុញចឹងរូបរាង Fairy ស្រៀងនឹងខ្លាមុនមុនដែលគាត់ស្លាប់ទៅនឹងដែរអញ្ចឹងពួកយើងគាត់ថាសន្និមត់ថាប្រហែលជា Hybrid ដែរកូនកាត់ដែរកូនកាត់វាអត់ដូចម្បូឆ្កែវាសុខភាពវាអត់សូវល្អទេវាមានអា muscle burn សាច់ដុំវាដុតទៅពេលអញ្ចឹងទោះយើងឲ្យចំណីច្រើនក៏វាមិនសូវជាមានសាច់ដែរហើយវាងាយឈឺវាងាយឈឺវាងាយទទួលយកជំងឺផ្សេងផ្សេងតា Fairy ឈឺច្រើននេះ Fairy ដូចមិនសូវអីវាធ្លាប់ឈឺម្ដងដែរណាបងនេះវិសដែរហ្នឹងបន្ទាប់ពីនោះយើងបានទៅកន្លែងមើលថែទាំកូនសត្វហើយឃើញកូនសត្វដែលគេកំពុងតែថែខ្ញុំបានឃើញតូចមកត់មួយដែលគេកំពុងតែមើលថែព្រោះម៉ាក់របស់គាត់បាក់ដៃតូចមកត់គឺជាសត្វមួយដែលរងការគំរាមកំហែងទូទាំងពិភពលោកហើយមាននៅតែប្រទេសខ្មែរថៃនិងឡាវទេមានសត្វតូចមកត់តែប្រហែល 45,000 ទេនៅក្នុងព្រៃហើយភាគច្រើនគឺនៅខ្មែរយើងនៅភ្នំតាម៉ៅគឺមាន80ក្បាលហើយភាគច្រើនគឺជួយសង្គ្រោះពីការជួញដូរសត្វព្រៃបន្ទាប់ពីបាយថ្ងៃហើយយើងបានទៅមើលអ្នកថែទាំបច្ចុកទឹកដោះគោកូនស្វាព្រាមទៀតខ្ញុំអាណិតគាត់ព្រមម្ដាយរបស់គាត់ត្រូវបានគេបបាញ់ដោយសារតែមានមនុស្សចង់បានកូនសត្វព្រាមមកធ្វើជាសត្វចិញ្ចឹមខ្ញុំដឹងថាគាត់គួរឲ្យស្រឡាញ់ប៉ុន្តែគាត់ជាសត្វព្រៃមិនមែនជាសត្វចិញ្ចឹមទេអ្នកថែទាំត្រូវបច្ចុកទឹកដោះគាត់រៀងរាល់2ម៉ោងម្ដងហើយបើគាត់បានទៅនៅមួយម្ដាយគាត់គឺល្អជាងនេះហីប៉ុន្តែយ៉ាងហោចណាស់ក៏គាត់ត្រូវបានគេមើលថែដែរនៅកន្លែងនេះហូហើយទាំងអស់គ្នាឃើញថាគាត់ទទួលការស្រឡាញ់ប៉ុណ្ណាក្រោយមកខ្ញុំក៏បានទៅជួបលាក់គីខ្ញុំមកស្រឡាញ់ទៅមកហើយខ្ញុំចង់ឃើញលាក់គីមែនតើគាត់ឆ្លាតហើយបានដើរជាមួយគាត់ហើយឲ្យអលឹកឲ្យគាត់ទៀតនិយាយទៅគឺសប្បាយហើយពេញចិត្តមែនតើខ្ញុំក៏បានទៅជួបឈូកដែលជីវិតរបស់គាត់គឺជួបការលំបាកច្រើនប៉ុន្តែគាត់រស់នៅដោយសប្បាយនៅភ្នំតាម៉ៅនេះតែខ្ញុំនឹងប្រាប់រឿងរ៉ាវគាត់បន្ថែមនៅក្នុងវីដេអូក្រោយមានការយល់ច្រឡំថាភ្នំតាម៉ៅគឺជាសួនសត្វប៉ុន្តែវាក៏ជាមណ្ឌលសង្គ្រោះសត្វព្រៃដែរនេះមានន័យថាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទធ្វើការជាមួយនឹងអង្គការសម្ព័ន្ធមិត្តសត្វព្រៃតាំងពីឆ្នាំ2001ដើម្បីសង្គ្រោះសត្វដែលរបួសឬក៏រងគ្រោះពីការជួញដូរសត្វព្រៃឬក៏ប៉ះពាល់ដោយការបាត់បង់ជម្រកឬក៏គ្រោះថ្នាក់ផ្សេងផ្សេងហើយស្ដារពួកគាត់ឡើងវិញបើសិនបើពួកគាត់អាចត្រឡប់ទៅព្រៃវិញគាត់នឹងត្រូវបានដោះលែងទៅវិញរួមទាំងព្រៃភ្នំតាម៉ៅដែរបើសិនបើអត់អាចទៅព្រៃវិញទេសត្វនោះនឹងទទួលការថែទាំពេញមួយជីវិតនៅភ្នំតាម៉ៅភ្នំតាម៉ៅត្រូវបានបង្កើតឡើងនៅឆ្នាំ1995ហើយមានទំហំ 2,285 ហិកតានេះហើយកន្លែងធំសម្រាប់សត្វទាំងអស់នេះហើយមានសត្វដល់ទៅ 1,300 ក្បាលនិង100ប្រភេទបើសិនបើទាំងអស់គ្នាទៅភ្នំតាម៉ៅហើយបើសិនបើអាចខ្ញុំសូមណែនាំឲ្យទៅធូរដែរទាំងអស់គ្នាអាចជួបសត្វដែលនៅចិត្តផ្ទាល់ហើយរៀនពីរឿងរ៉ាវរបស់គាត់ដែលនេះហើយគឺអាចធ្វើឲ្យទាំងអស់គ្នាដឹងថាគាត់ក៏មានប្រវត្តិនិងមានរឿងរ៉ាវជីវិតដែរខ្ញុំស្ញយសរសើរនឹងការងារដែលអង្គការសម្ព័ន្ធមិត្តសត្វព្រៃបានធ្វើដើម្បីជួយសត្វទាំងអស់នេះហើយខ្ញុំបានឃើញសត្វទាំងអស់នេះគឺលោកពិសាទៀតគឺជាអ្នកដែលនៅរួមផ្ទះរួមផែនដីជាមួយនឹងយើងមិនត្រឹមតែប៉ុណ្ណឹងទេបើសិនបើទាំងអស់គ្នាទិញកញ្ចប់ធัวទាំងអស់គ្នាក៏ជួយគ្រប់គ្រងអង្គការសម្ព័ន្ធមិត្តសត្វព្រៃដើម្បីឲ្យពួកគាត់អាចជួយសង្គ្រោះសត្វបន្ថែមទៀតសម្រាប់ព័ត៌មានឬក៏ការកក់ Behind the Scenes Tour ទាំងអស់គ្នាអាចចូលទៅគេហទំព័រខាងក្រោមនេះឬក៏ទំនាក់ទំនងទៅក្រុមការងារធัวតាមរយៈ Wildlife Tours PT @wildlifealliance.org ឬក៏តាមរយៈលេខ Telegram ខាងក្រោមនេះដែរទាំងអស់គ្នាក៏អាចធ្វើក
กบริจาคเตกรรมวิธี Wildlife Alliance Care for Rescued Wildlife CRW ตามระยะ ABA นี้ได้